ពីសាររដ្ឋាភិបាលអាមេរិកបានចេញសេចក្តីថ្លែងការណ៍ថាបច្ចុប្បន្ននេះគ្រីស្ទីណូរ៉ូណាល់ដូនៅតែបានដាច់កីឡាករឆ្នើមលានអេសស៊ីលើកំណត់ត្រាសុទ្ធបាល់ហេតត្រិក បាទប្រិមត្តអ្នកគ្នាប្រកាសជាបានជ្រាបហើយបើអំពីខ្សែប្រយុទ្ធច្រើនទីដែលពួកគេបើអាចមានកំណត់ត្រាសុទ្ធបាល់ហេតត្រិកឬក៏សុទ្ធលើពី3គ្រាប់ក្នុងមួយប្រកួតបាទពិតណាស់គ្រីស្ទីណូរ៉ូណាល់ដូហើយនឹងលីអេលម៉េស៊ីបាទត្រូវបានគេចាត់ទុកថាជាស្ដេចបាល់ទាត់នាពេលបច្ចុប្បន្នហើយអ្នកទាំងពីរតែងតែប្រកួតប្រជែងគ្នានិងប្រដេញកំណត់ត្រាគ្នាទៅវិញទៅមកអត់ឈប់ឈរក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះ
ដែលបច្ចុប្បន្នស៊ីអូសវែនឈើនៅលើគេដោយវ៉ាដាច់មេស៊ីរហូតដល់4លើកឯណោះបើហើយខាងក្រោមនេះគឺជាកម្ពុជាខ្សែប្រយុទ្ធទាំង4ដែលសុទ្ធបានហេតត្រិកបានច្រើនជាងគេនេះបើយោងតាមគេហទំព័រ One Football ទី1 Cristiano Ronaldo Cristiano Ronaldo សុទ្ធបានហេតត្រិកបាន60ដងទី2 Lionel MessiLionel Messi សុទ្ធបានហេតត្រិកបានចំនួន56ដងទី3 Robert Lewandowski Robert Lewandowski សុទ្ធបានហេតត្រិកបានចំនួន30ដងហើយនឹងទី4ចុងក្រោយគេបើគឺ Luis Suarez Luis Suarez បើសុទ្ធបានហេតត្រិកបានចំនួន29ដង